الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته جيبتا كمتي تفسير قرآن لسر خائب لكن يبني إن شاء الله ينجب دام سورة ميكي سورة لقمان ដល់ថត់នៅលេខរៀងទី31នៃគម្ពីរអល់កុរអានហើយនៅក្នុងសូរ៉ានេះគឺមានចំនួន34អាយត أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم ألف لام ميم تلك آيات الكتاب الحكيمهدى ورحمة للمحسنين الذين يقيمون الصلاة ويؤتون الزكاة وهم بالآخرة هم يوقنون الله سبحانه وتعالى بان شفدام سورة لقمان داوي بيئتها ألف لام ميم ألف لام ميم نكيتي أصا داد لكي يومكم تلقني لدام سورةជាច្រើនយើងឃើញនៅក្នុងគម្ពីរអល់កុរអានយើងឃើញមានអាលីហ្វឡាមរយើងឃើញមានអាលីហ្វឡាមីមដូចជានៅក្នុងសូរ៉ានេះហើយនៅក្នុងសូរ៉ាអល់បាការ៉ាគឺការយើងឃើញមាននូនឃើញមានសតពាក្យឬអសដាច់ដាច់ទាំងអស់នេះចំពោះអត្តន័យពិតប្រាកដរបស់វាគឺអត់មាននរណាម្នាក់ដឹងពិតប្រាកដទេគឺមានតែអល់ឡោះស៊ុបហានាហូវតាឡាមានការបកស្រាយខ្លះរបស់អ៊ុលម៉ាតាហ្វស៊ីរប៉ុន្តែបកស្រាយទៅតាមការយល់របស់គាត់ប៉ុន្តែនៅក្នុងការកំណត់ន័យពិតប្រាកដរបស់វាគឺអត់មាននរណាម្នាក់ដឹងទេអញ្ចឹងត្រង់កន្លែងនេះដែរដែលអ៊ុលម៉ាខ្លះគាត់ថានៅក្នុងចំណោមភាពអច្ឆរិយៈរបស់កូរ៉ានគឺពាក្យដែលនៅខាងដើមសរោះដូចជាពាក្យទាំងនោះដែលជំនឿអារ៉ាប់គាត់និយាយភាសាហ្នឹងប៉ុន្តែយើងឃើញថាគាត់គឺពេលដែលស្ដាប់ឮពាក្យនឹងគាត់បែរជាអត់យល់ទៅដែរអញ្ចឹងពាក្យនឹងជាពាក្យភាសាគាត់ប៉ុន្តែនៅពេលដែលអល់ឡោះសូឡាប្រានៅក្នុងគម្ពីរអល់កុរអាននៅក្នុងលក្ខណៈមួយដែលធ្វើឲ្យពួកគាត់អសមត្ថភាពនៅក្នុងការយល់អញ្ចឹងត្រង់កន្លែងនេះគឺវាបង្ហាញពីភាពអច្ឆរិយៈនៃគម្ពីរអល់កុរអានដែរហើយទៅតនឹងការបកស្រាយលម្អិតតើតើនឹងពាក្យដែលនៅខាងដើមសូរ៉ាដែលគេយកអក្សរមួយមួយមកគុំចូលគ្នានេះគឺយើងបានសិក្សារួចហើយនៅក្នុងសូរ៉ាខាងដើមអាយ៉ាទី2នៃសូរ៉ានេះអល់ឡោះបានមានបន្ទូលថាទិលកាអាយាទុលគីតាបិលហាគីមមានន័យថានេះគឺជាអាយ៉ាតអាយ៉ាតនៃគីតាបដែលពោពេញទៅដោយហិកមាត់ពោពេញទៅដោយគតិបណ្ឌិតពោពេញទៅដោយហេតុផលអល់ឡោះបានបញ្ជាក់ប្រាប់ថាកុរអានគឺជាអាយត៍ដែលពោពេញទៅដោយហិកមាត់អញ្ចឹងទៅមនុស្សអសមត្ថភាពនៅក្នុងការធ្វើដូចវាមនុស្សអាចនិយាយនៅពាក្យសម្ដីផ្សេងៗប៉ុន្តែពាក្យសម្ដីរបស់មនុស្សគឺมันអាចយកទៅប្រៀបធៀបនឹងកុរអានទេជាក់ស្ដែងនៅក្នុងសម័យកាលមុនគេឃើញថាកូរ៉េសពួកគាត់ជំនាញខាងតាក់តែងជំនាញខាងនិពន្ធពេលដែលអល់ឡោះសុបហានូតាឡាចាត់តាំងនប៊ីយើងមូហាម៉ាត់សាឡឡាអ៊ឡៃសាឡាមជារ៉ាសូលហើយបញ្ជាក់ឲ្យនប៊ីនៅគម្ពីរអល់កុរអាននៅពេលនោះគឺកូរ៉េសពេលដែលស្ដាប់លើកុរអានគឺពួកគាត់អសមត្ថភាពនៅក្នុងការធ្វើដោយគម្ពីរអល់កុរអានដូចសារវាមិនមែនជាពាក្យសម្ដីរបស់មនុស្សប្រសិនបើកុរអានជាពាក្យសម្ដីរបស់មនុស្សប្រកាសជាមានសមត្ថភាពក្នុងការធ្វើដូចព្រោះថាបើចំនួននេះធ្វើអត់កើតអាចមានចំនួនក្រោយគេធ្វើកើតប៉ុន្តែដោយសារវាជាពាក្យសម្ដីរបស់អល់ឡោះដែលជាអ្នកបង្កើតមនុស្សជាងមនុស្សនៅតែអសមត្ថភាពក្នុងការធ្វើដូចវារហូតដល់ថ្ងៃគីយ៉ាមិតអល់ឡោះបានពណ៌នាកុរអានថាជាអាយត៍ដែលពោពេញទៅដោយហិកមាត់គតិបណ្ឌិតអញ្ចឹងគ្រប់អាយត៍របស់វាគឺសុទ្ធតែមាន
ហេតុផលមានហិកម័តត្រឹមត្រូវយើងឃើញថាពាក្យសម្ដីរបស់មនុស្សពេលខ្លះអាចពាក្យសម្ដីខ្លះអត់ប្រយោជន៍អាចពាក្យសម្ដីខ្លះខុសពាក្យសម្ដីខ្លះដែលគាត់និយាយនៅពេលនេះជួនកាលអាចពេលក្រោយគាត់និយាយប្រះចាក់គ្នាផ្ទុយគ្នាប៉ុន្តែកូរ៉ានអល់ឡោះស៊ុបហានវតាឡាបានអះអាងថាវាគ្មានចំណុចខុសមានចំណុចដែលផ្ទុយគ្នាអីគេថានេះជាលក្ខណៈពិសេសហើយអល់ឡោះម្ចាស់កូរ៉ានរយៈពេលប៉ុន្មានអានវិញមហមាសឡាឡាអ៊ីសឡាមចុះពីលើមេឃមកផែនដីនេះគឺរយៈពេល23ឆ្នាំហើយគ្មានចំណុចខុសយើងគិតមើលថាបើសិនមកមនុស្សគាត់និយាយខ្លួនឯងលើរឿងអ្វីមួយគាត់អាចភ្លេចអាដើមគាត់អាចមានចំណុចខ្លះជួនកាលនិយាយទៅប្រះចាកអ្វីដែលគាត់និយាយពីមុនបើគាត់និយាយពាក្យសម្ដីអ្វីមួយឬក៏គាត់តាក់តាយអ្វីមួយក្នុងរយៈពេលយូរបែបនេះគឺអាចថាពេលខ្លះគឺមានការមានកលៃខ្លះគឺអាចមានចំណុចខុសប៉ុន្តែអល់ឡោះស៊ុបហានវតាឡាអះអាងថាកូរ៉ានគឺគ្មានចំណុចខុសមានចំណុចដែលផ្ទុយគ្នាហើយប្រសិនបើវាមិនមែនមកពីអល់ឡោះស៊ុបហានវតាឡាទេប្រកាសជាមានចំណុចខុសជាក់ស្ដែងយើងឃើញថាប្រសិនបើយើងអានស្នាដៃនិពន្ធរបស់មនុស្សយើងរកឃើញចំណុចខ្វះខាតន័យថាយើងឃើញថាចំណុចនេះគឺបើសិនបើដាក់អញ្ចឹងវិញអាចល្អជាងចំណុចនេះបើសិនបើកែទៅជាអញ្ចឹងវិញល្អជាងបើសិនជាស្នាដៃនិពន្ធរបស់មនុស្សព្រោះថាជួនកាលគាត់ឆ្លាតវាអាចមានអ្នកដែលឆ្លាតជាងគាត់បើសិនមកនៅចំនួននេះគាត់ឆ្លាតជាងគេអាចអ្នកចំនួនក្រោយឆ្លាតជាងគាត់អញ្ចឹងគេអាចកែប្រែឲ្យទៅជាល្អប្រសើរជាងអ្វីដែលគាត់បានធ្វើប៉ុន្តែកូរ៉ានគឺអត់ទេដោយសារវាជាបន្ទូលរបស់អល់ឡោះដែលជាអ្នកបង្កើតមនុស្សអញ្ចឹងកូរ៉ានគឺអត់មានកលលណាដែលមនុស្សអាចគិតថាដូរទៅជាយ៉ាងនោះវិញល្អជាងគឺអត់មានទេព្រោះថាអ្វីដែលអល់ឡោះស៊ុបហានវតាឡាបានដាក់បានជ្រើសរើសគឺមានលក្ខណៈពេញលេញគឺមានលក្ខណៈពេញលេញចាំនៅក្នុងអាយ៉ាននេះអល់ឡោះបានពោលថាវាជាអាយ៉ាដែលពោពេញទៅដោយហិកម័តពោពេញទៅដោយកតេបណ្ឌិតពោពេញទៅដោយហេតុផលហ៊ូដៅវរ៉ះម៉ាតលលមុហសិនីនកូរ៉ានគឺជាកលបង្ហាញផ្លូវហើយនឹងដល់ក្តីមេត្តាករុណាដល់អ្នកដែលសាងទង្វើល្អទាំងឡាយអ្នកដែលមុះសិនយើងដឹងថានៅក្នុងអ៊ីស្លាមគឺមានលំដាប់3ទី1គេឲ្យឈ្មោះថាអ៊ីស្លាមទី2គឺអ៊ីម៉ានទី3គឺអ៊ិហសានលំដាប់នៃសាសនាអ៊ីស្លាមអ៊ីស្លាមមានន័យថានៅពេលដែលបុគ្គលម្នាក់គាត់ចាប់ផ្ដើមទទួលយកអ៊ីស្លាមគឺជាសាសនាមានន័យថាគាត់នៅក្នុងចំណុចចាប់ផ្ដើមក្រោយមកគាត់អាចពេលគាត់អនុវត្តតាមច្បាប់ផ្សេងៗនៅក្នុងសាសនាអ៊ីស្លាមអាចធ្វើឲ្យអ៊ីម៉ានរបស់គាត់កើនឡើងចំណុចអាចពណ៌នាគាត់ថាជាអ្នកដែលមានអ៊ីម៉ានហើយកម្រិតណាដែលគាត់អាចដល់ darajah ihsan ដល់ Allah Subhanahu wa ta'ala រំលឹកនៅក្នុងអាយ៉ានេះថាអ្នកមុះស៊ីនីនអ្នក ihsan គឺអ្នកដែលគាត់ធ្វើអ៊ីបាដាតជាមួយ Allah ធ្វើការប្រអត់ទៅជាមួយ Allah ក្នុងលក្ខណៈល្អប្រសើរបំផុតទៅលក្ខណៈត្រង់ត្រូវបំផុតល្អប្រសើរបំផុតដែលអ៊ូលាម៉ាបានអនុយមន័យថាអន្តាប៊ូដ Allah ka annaka tarahu វិញឡំតើគុនតារោហូវិញហូយារ៉ាកមានថាដល់ពេលអ្នកធ្វើអ៊ីបាដាតជាមួយអល់ឡោះហើយដូចជាអ្នកមើលឃើញអល់ឡោះផ្ទាល់ហើយបើទោះជាស្ដាយអ្នកមិនបានមើលឃើញអល់ឡោះប៉ុន្តែអ្នកជឿជាក់យ៉ាងពិតប្រាកដថាអល់ឡោះកំពុងតែមើលឃើញអ្នកដល់ពេលណាដែលបុគ្គលម្នាក់គាត់ខ្លាចជាអ្នកអ៊ិហសានជាអ្នកដល់ដរជាអ៊ិហសានដល់ពេលគេអាដានអល់ឡោះអក្បរអល់ឡោះអក្បរគឺគាត់អនុវត្តតាមការអំពាវនាវរបស់អល់ឡោះមានន័យថាអល់ឡោះគឺជាព្រះជាម្ចាស់ដ៏ធំធេងបំផុតអល់ឡោះធំធេងជាងអ្វីៗទាំងអស់អញ្ចឹងគាត់មករកការអំពាវនាវរបស់អល់ឡោះស៊ូបហានូតាឡានៅពេលគាត់រកស៊ីគាត់អត់ហ៊ានកេងប្រវ័ញ្ចអត់ហ៊ានបោកប្រាស់គេទេព្រោះគាត់ដឹងច្បាស់ថាអល់ឡោះស៊ូបហានូតាឡាគឺមើលឃើញគាត់ទ្របដែលគាត់កេងប្រវ័ញ្ចពីគេគឺគាត់ដឹងច្បាស់ថាអល់ឡោះកំពុងតែមើលឃើញគាត់ថាអល់ឡោះនឹងដាក់ទោសគាត់វិញនៅពេលដែលបុគ្គលម្នាក់គាត់ចង់សាងបាបកម្មឧទាហរណ៍អ្នកខ្លះគាត់ចង់រំកិលព្រំដីទោះបីម្ចាស់គេអត់ដឹងប៉ុន្តែគាត់ដឹងនៅក្នុងចិត្តគាត់យ៉ាងច្បាស់ថាអល់ឡោះកំពុងតែមើលឃើញគាត់អញ្ចឹងទៅវើនឹងគាត់ធ្វើទៅអត់រួចដោយសារអីគេដោយសារគាត់នៅនឹកឃើញអល់ឡោះជាប្រចាំនៅពេលគេអាដាន
នៅពេលសុបុះយើងឃើញថាគាត់លើកអាដានអល្លោះអក្បរអល្លោះអក្បរហើយគាត់ចង់ដេកចឹងនៅពេលគាត់អតិភិបពេលដែលលើពាក្យនេះគឺគាត់ខ្មាស់ខ្លួនឯងនៅពេលដែលបន្តដេកព្រោះថាយ៉ាងម៉េចអល្លោះសូឡាកំពុងតែមើលឃើញគាត់ហើយអល្លោះកំពុងអំពាវនាវឲ្យគាត់ឲ្យគេអំពាវនាវឲ្យគាត់ទៅរកការធ្វើអ៊ីបាដាតជាមួយអល្លោះនៅពេលយប់គាត់ដឹងច្បាស់ថាអល្លោះសុផានូតាឡាគឺចោះមកមេឃផែនដីយើងមេឃដុនយ៉ារាល់យប់ហើយប្រកាសទទួលយកដូអារបស់អ្នកសុំដូអាប្រកាសទទួលយកការតោបាត់របស់អ្នកតោបាត់ប្រកាសផ្ដល់ឲ្យតាមសំណូមពររបស់អ្នកដែលសុំចឹងពេលយប់គឺគាត់មានពេលខ្លះគាត់ចោលដេកប៉ុន្តែយើងឃើញថានៅពេលគាត់នឹកឃើញភ្ញាក់មកគាត់នឹកឃើញថានេះជាមួយពីបីចុងក្រោយនៃយប់ហើយឡោះកំពុងតែឲ្យគេអំពាវនាវហើយគេទៅរកអល់ឡោះសុផានូតាឡាចឹងគាត់ជំរុញខ្លួនឯងបើគាត់ដេកទៀតវាដូចជាខ្មាស់ខ្លួនឯងខ្មាស់អល់ឡោះសុផានូតាឡាចឹងនៅពេលដែលបកគលម្នាក់រាល់ទង្វើរបស់គាត់គាត់តែងគិតពីអល់ឡោះសុផានូតាឡានៅឃើញអល់ឡោះរបៀបនេះមានថាគាត់ជាអ្នកដល់ដរិយាអះសានមានថាគាត់ទង្វើអក្រក់គឺគាត់ធ្វើទៅអរុយទេធ្វើទៅអរុយទេដូចនៅសម័យកាលមុនយើងឃើញថានៅក្នុងចំណោមអ្នកដែលតវ៉ាសុលនៅអាម៉ាសាឡេបរោះ3អ្នកដែលគាត់ត្រូវចូលក្នុងរូងភ្នំនៅពេលដែលមានព្រៀងគាត់ចេញទៅរកចំណីអាហាររករិស្គីហើយពេលដែលមានព្រៀងគាត់ចូលជ្រកក្រោមរូងភ្នំមួយហើយក្រោយមកគឺមានថ្មទាំងថ្មធំមួយធ្លាក់បាំងជិតរូងនឹងហើយអ្នកទាំង3នេះគាត់ទៅសុលនឹងអមសាឡេះរបស់គាត់គាត់សុំដូអាពីអល់ឡោះសុបានតាឡាដែលប្រាអមសាឡេះរបស់គាត់នៅក្នុងចំណោមអ្នកទាំង3នេះយ៉ាងម៉េចយើងឃើញថាគាត់បានសុំដូអាថាអល់ឡោះសុផានូតាឡាគាត់មានបងប្អូនជីដូនមួយដែលគាត់ស្រឡាញ់គេខ្លាំងប៉ុន្តែគេអត់ស្រឡាញ់គាត់អញ្ចឹងមានថ្ងៃមួយស្ត្រីដែលគាត់ស្រឡាញ់ហ្នឹងគឺជួបប្រទះនៅភាពចាំបាច់ភាពក្រខ្សត់ភាពអត់អាហារមករកគាត់ឲ្យជួយគាត់ថាគាត់ជួយប៉ុន្តែតើតើមានលក្ខខណ្ឌឲ្យគាត់ស៊ីណាវាថាមិនគាត់ព្រមជួយស្ត្រីក៏ព្រមដោយសារគាត់តច្រកជួបប្រទះនឹងភាពអត់ឃ្លានខ្លាំងពេកដល់ពេលដល់ថ្ងៃដែលគាត់ចង់ប្រព្រឹត្តនៅទង្វើនេះស្ត្រីនឹងរំលឹកគាត់ថាអ៊ីតតិលាមានន័យថាចូលអ្នកកត់ប៉ាជាមួយអល់ឡោះមានន័យថានៅក្នុងគណៈពេលគាត់កំពុងតែនៅកន្លែងស្ងាត់ចង់ស៊ីណាជាមួយនឹងស្ត្រីដែលគាត់ស្រឡាញ់បំផុតដែលគាត់ផ្ដល់ទ្រព្យឲ្យគេក្រំតែលើពាក្យថាចូលអ្នកកត់ប្លាចអល់ឡោះសុផានូតាឡាមួយម៉ាត់គឺគាត់រត់ចេញពីស្ត្រីនឹងព្រៀមចោលស្ត្រីនឹងឲ្យទៅផ្ទះវិញលុយដែលគាត់ផ្ដល់ឲ្យស្ត្រីនឹងក៏មិនយកវិញមានន័យថាគាត់នៅឃើញអល់ឡោះសុផានូតាឡាគេឃើញថានៅពេលដែលបុគ្គលម្នាក់គាត់តែងគិតពីអល់ឡោះសុផានូតាឡារាល់ពេលរបៀបនេះមានន័យថាគាត់ជាអ្នកដល់ដរជាអសាននៅពេលដែលគាត់ចូលសម្យ៉ាងមានន័យថាការងារផ្សេងគាត់ភ្លេចទាំងអស់គាត់មានអារម្មណ៍ថាគាត់កំពុងតែឈរជាមួយមុខអល់ឡោះដែលជាអ្នកដែលមានអំណាចខ្លាំងក្លាបំផុតគេឃើញថាបុគ្គលម្នាក់គាត់ឈរជាមួយមុខទីនេះទៅប្តីឬនាយករដ្ឋមន្ត្រីឬរដ្ឋមន្ត្រីសូថាគាត់ធ្វើអតច្ចរិយរបៀបមិនគាត់ប្រកាសជាសម្ដែងរាភីល្អប្រសើរសុភាពរៀបសារអត់ចងៃចងាងទេហើយត្រង់ត្រាប់ស្ដាប់អ្វីដែលគេនិយាយមកនេះចុះយើងនៅពេលដែលយើងប្រតិបត្តិសាឡាតយើងកំពុងទៅឈរជាមួយមុខអល់ឡោះសុផានូតាឡាដែលជាអ្នកដែលមានអំណាចធំធេងបំផុតចឹងនៅពេលដែលបុគ្គលម្នាក់គាត់មានអារម្មណ៍ហ្នឹងធ្វើឲ្យការសាឡារបស់គាត់គឺមានភាពគូសុខចឹងទាំងអស់នេះគឺយើងឃើញថានៅពេលដែលបុគ្គលម្នាក់គាត់ព្រឹងប្រែងធ្វើអាម៉លឲ្យល្អប្រសើរបំផុតហើយគាត់នឹកឃើញអល់ឡោះគ្រប់ពេលវិញនេះមានន័យថាគាត់គឺជាអ្នកដែលដល់កម្រិតអេសានគាត់នៅក្នុងលំដាប់ពូកបំផុតនៃអ៊ីស្លាមរបស់គាត់ដែលយើងថាមានអ៊ីស្លាមអ៊ីម៉ានហើយនឹងអេសានដល់ពេលគាត់ធ្វើអ៊ីបាដាជាមួយអល់ឡោះដូចជាគាត់កំពុងតែនឹកឃើញអល់ឡោះផ្ទាល់ចឹងករណីនេះមានន័យថាគាត់ជាអ្នកដែលដល់ដល់ចាស់អេសានហើយនៅក្នុងអាយ៉ាបតោអល់ឡោះសូឡាបានពណ៌នាពីលក្ខណៈសម្បត្តិខ្លះរបស់អ្នកដែលមូស្លីនអ្នកដែលសាងទង្វើល្អហ្នឹងថាអល់ឡាឌីណយូគីមូនអស់សាឡាហ៍វយូទូនអស់ហ្សាកាហ៍វហុមបិលអាខីរ៉ាទីហុមយូគីនូនជាកូរ៉ានអាយ៉ាទីកូរ៉ានអាយ៉ាខាងដើមអល់ឡោះជាប្រាប់ថាវាជាគោលបង្ហាញផ្លូវដល់អ្នកហ្នឹង
และดาลมุสลิมนให้ละมันปอนี้ถ้าตานนานั่นนั่นอัลลอฮีนะยกีมูนัสศอลาที่มุ่ยคือเนี่ยดาลปฏิบัติศอลาตบ้านอประสาปิงหนึ่งจบยวนปิงหนึ่งภาษาอาหรับกีปราปิยะกามะติศอลาห์อะไรนี้ขณะเปิดดาลมันปราปิยะอัลลอฮีนะยุศอลลูนอะติปิยะกามะมีถ้าถือขนมละขณะชอบชวนเพื่อขนมละขณะตรมตรีเพื่อขนมละขณะปิงหนึ่งมีถ้ายกีถ้าเนี่ยศอลาตที่มุ่ยคือเนี่ยจานអ្នកដែលចូលសម្យ៉ាងអ្នកដែលដល់មកយកវុឌូហើយសម្យ៉ាងច្រើនបើតើសួរថាតើនរណាដែលទទួលផលពីការសម្យ៉ាងរបស់គាត់តិចអ្នកដែលសម្យ៉ាងត្រឹមត្រូវគឺមានចំនួនតិចអ្នកដែលទទួលផលពេញលេញពីការសម្យ៉ាងរបស់គាត់គឺមានចំនួនតិចអញ្ចឹងបាននៅថ្ងៃគីយ៉ាម៉ាត់ពេលដែលចំនួនជំរះអាម៉ាលមានអ្នកខ្លះសម្យ៉ាងមួយជីវិតប៉ុន្តែមិនទទួលផលពីសម្យ៉ាងរបស់គាត់លើកលែងតែមួយភាគ10អ្នកខ្លះបានពាក់កដាលអ្នកខ្លះបានមួយភាគ3អ្នកខ្លះសម្យ៉ាងរហូតដល់ថ្ងៃស្លាប់អត់ទទួលផលពីសម្យ៉ាងរបស់គាត់សូម្បីតែបន្តិចមានន័យថាគាត់អត់ទទួលផលឡើយទេមកជីវិតរបស់គាត់គឺសម្យ៉ាងអត់ត្រូវទេតែបានមានរំលឹកដល់ក្នុងអតីតខ្លះថាអ្នកខ្លះសម្យ៉ាង60ឆ្នាំប៉ុន្តែមិនទទួលផលពីសម្យ៉ាងរបស់គាត់គេមិនទទួលសម្យ៉ាងរបស់គាត់សូម្បីតែមួយវត្តទូអញ្ចឹងត្រង់កន្លែងនេះយើងឃើញថាអ្នកដែលដល់ដរជាអសានេះការប្រតិបត្តិសាលារបស់គាត់គឺត្រឹមត្រូវពេញលេញហើយជាប់ជួរអ្នកខ្លះគាត់សម្យ៉ាងដែរប៉ុន្តែគាត់ជួនកាលសម្យ៉ាងក្រៅពេលតែចេញវត្តទូអ្នកខ្លះរហូតអសារមកក្រឹបជួនកាលផ្ដុំចូលគ្នារហូតដល់អ៊ីសាទៀតអ្នកខ្លះសម្យ៉ាងរហូតក្នុងវត្តទូអសារជួនកាលអសារក្នុងវត្តទូមកក្រឹបសម្បូរក្រៅពេលថ្ងៃរះយើងធ្វើរបៀបនេះគឺប្រៀបដូចជាអ្នកដែលអត់ធ្វើអញ្ចឹងព្រោះថាអល់ឡោះប្រាប់នៅក្នុងកូរ៉ានថាអិនណាសាឡាតកានតអាឡលមូមីនីនគីតាបមូគូតាមានថាប្រកបណាសាឡាតវិជាកតាបកាយលោកអ្នកដែលមានអ៊ីម៉ានក្នុងពេលវេលាដែលគេកំណត់អញ្ចឹងនៅពេលដែលយើងធ្វើអាម៉ាលមួយដែលគេប្រើហើយធ្វើខុសពេលរបស់វាអញ្ចឹងយើងក៏អត់ទទួលផលពីអាម៉ាលនោះដែរសួរថាអល់ឡោះទទួលយ៉ាងម៉េចសម្បូរគេមានពេលវេលារបស់វាហើយយើងទៅធ្វើក្រោយពេលដែលគេកំណត់មានន័យថាយើងធ្វើអ៊ីបាដាតតាមចិត្តយើងមិនធ្វើអ៊ីបាដាតតាមគេបង្គាប់ប្រើទេតាមការដាក់ពីលើមកទេមានន័យថាតាមអ្វីដែលអល់ឡោះសម្រាប់បានដាក់មកទេចឹងសិផាទីមួយរបស់អ្នកមុស្លីមគឺអ្នកដែលប្រតិបត្តិសាឡាតជាប់ជួនត្រឹមត្រូវពេញលេញវយុទូនសកាហើយគាត់បរិច្ចាគសកាតមានថាទ្រពដែលអល់ឡោះសាឡាតផ្ដល់ឲ្យគាត់ប្រភេទទ្រពដែលជាប់សកាតគឺគាត់បរិច្ចាគសកាតនេះឃើញថាអល់ឡោះតៃរំលឹកសាឡាតជាប់ជាមួយនឹងសកាតនៅក្នុងអាយាទជាច្រើននៃកូរ៉ានដែលបង្ហាញវាសារៈសំខាន់នៃការបរិច្ចាគសកាតនេះនេះឃើញថាអ្នកឥស្លាមខ្លះគាត់សម្យ៉ាងជាប់ជួនល្អប៉ុន្តែសកាតគាត់អត់ធ្វើនេះជាចំណុចខ្វះខាតជាចំណុចខ្វះខាតនៅពេលដែលគាត់បោះបង់ចោល zakat កន្លែងនេះជាផ្ោះតាមួយបញ្ជាក់ប្រាប់ថាសម្យ៉ាងរបស់គាត់ក៏មានបញ្ហាដែរព្រោះថាកាលណាសម្យ៉ាងរបស់គាត់ពេញលេញគាត់នឹងមិនហ៊ានចោលអកតបកិច្ចដ៏ធំដូចជា zakat ទេចឹងអ្នកខ្លះ zakat ដែលអល់ឡោះដាក់មកលើគាត់គាត់អត់អនុវត្តទេគឺការគាត់ធ្វើសតកាអីផ្សេងដែលគាត់គិតថាអាចធំធេងជាង zakat អ្នកខ្លះឧទាហរណ៍ zakat គាត់ជាប់$1,000គឺកាលគាត់ធ្វើសតកោ $100-200ដុល្លារគាត់អាចថាគិតថារួចខ្លួនអត់ទេគេឃើញថាសកាតគឺជាកតបកិច្ចវយ័បយកអាម៉ាសុណិតទៅទូទាត់នៅបកាវយ័បគឺអត់ទៅរួចទេប៉ុន្តែបកាត់សកាតហើយសតកោនោះគឺគេឃើញថាវាបន្ថែមវាបក្រប់វាបពេញឲ្យគាត់ប៉ុន្តែបើអាម៉ាលដែលជាវយ័បគាត់ចោលហើយចង់យកសតកោទៅប៉ះបើវាជារឿងលំបាកវាជារឿងលំបាកឬក៏អ្នកខ្លះគាត់ថាសកាតនឹងជួនកាលធ្វើទៅស្ងាត់ស្ងាត់គេអត់ដឹងឮទេគាត់ចង់យកទ្រព្យរបស់គាត់ជួនកាលសកាតអស់តែ1000ទេចង់ធ្វើជាមូអស់2000អានឹងក៏អត់អាចទូទាត់សកាតបានដែរគេឃើញថាសកាតគឺសំខាន់ជាងបើទោះជាសកាតតែ100ដុល្លារហើយក៏សតកោសុណិត10000ដុល្លារឬ100000ដុល្លារក៏មិនអាចកាត់ទៅសកាតដែរបើគាត់ចោលកតាបកិច្ចគេឃើញថាកតាបកិច្ចហើយនឹងអាម៉ាសុណាតគឺមានលក្ខណៈខុសគ្នាតែយើងចាំបាច់ត្រូវតែបំពេញហ្វារឌូបកាដែលជាវយ័បហើយក្រោយមកទៅយើងអនុវត្តបកាសុណាតហើយបកាសុណាតវាទៅប៉ះបើវាទៅគ្រប់បកាហ្វារឌូរបស់យើងវ៉ហុំបិលអាខិរ៉ាតហុំយូគីនូនអល់ឡោះប្រាប់ថាទី3ពួកគេចំពោះថាអាខិរ៉ាតគឺពួកគេជឿជាក់យ៉ាងច្បាស់លាស់មានន័យថាជឿយ៉ាងច្បាស់អត់មានការមន្ទិលសង្ស័យសូម្បីតែបន្តិចអូទីហថានប៊ីប្រាប់នៅក្នុងអតីតថារកអាចាអល់ហ្វាជរីខៃរ៉ូមីនាត់ឌុនយ៉ាវម៉ាហ្វីហា២រកអាត
នៅពេលសុគោល្អប្រសើរជាងឌុនយ៉ាហើយនឹងទ្រព្យសម្បត្តិទាំងអស់នៅក្នុងឌុនយ៉ាអ្វីៗទាំងអស់នៅក្នុងឌុនយ៉ាជាងសួរថាយើងដឹងថាពីរកានេះគឺមានតម្លៃជាងទ្រព្យនៅក្នុងឌុនយ៉ានេះទាំងមូលប៉ុន្តែនរណាដែលជឿជាក់ពិតប្រកបទោះបីឌុនយ៉ាគាត់ក្រជឿការគាត់នៅផ្ទះផ្ទំជឿការគាត់អត់មានឡានទំនើបជិះនឹងគេប៉ុន្តែនៅពេលគាត់សម្ញាំងពីរកាទាំងគាត់មានអារម្មណ៍ថាគាត់មានទ្រព្យដែលរក្សាទុកនៅនឹងអល្លាហ៍ Subhanahu Wa Ta'ala មិនយូរទេគាត់នឹងទទួលបានកម្មសិទ្ធិរបស់គាត់ដល់អល្លាហ៍ Subhanahu Wa Ta'ala សន្យាផ្ដល់ឲ្យចឹងនៅពេលដែលបានប្រតិបត្តិសាឡាត២រកាហ្នឹងគាត់មានអារម្មណ៍ហ្នឹងចឹងទោះជាបកាឌុនយ៉ាជាងកាលបើគាត់ចោល២រកាហ្នឹងគាត់អាចទទួលបានបកាឌុនយ៉ា100 200ដុល្លារសូម្បីគាត់ចោលអត់គាត់ជាអ្វីអត់ដល់ចោលទ្រព្យសម្បត្តិដែលច្រើនជាងអ្វីដែលមាននៅក្នុងឌុនយ៉ាទៅរក100 200ដុល្លារនៅក្នុងឌុនយ៉ាគាត់មិនចោលទេបងណាបើអ្នកដែលជឿជាក់គាត់មិនចោលទេប៉ុន្តែអ្នកដែលគាត់អត់ជឿជាក់គាត់និយាយរឿងប៉ះឡាគាត់គ្រាន់តែនិយាយទៅប៉ុន្តែគាត់ខ្លួនឯងមិនជឿជាក់ថាខ្លួនឯងនឹងបានប្រការនឹងទេចឹងគាត់ហ៊ានចោលប្រការនោះព្រោះថាគាត់ថាអានឹងគាត់អត់បានឃើញទេផងជាការពិតជាមួយអ្នកដែលមានអ៊ីម៉ានគឺគេជឿជាក់យ៉ាងពិតប្រាកដចឹងប្រការឌុនយ៉ានេះមិនអាចរំខានគាត់អំពីការធ្វើអ៊ីបាដជាមួយអល្លាហ៍ Subhanahu Wa Ta'ala ទេព្រោះគាត់ដឹងយ៉ាងច្បាស់ឌុនយ៉ានេះទាំងមូលมันមានតម្លៃស្មើនឹងវិគិរអัลฮัมดุลิลลาห์ប៉ុន្មានគឺអត់មានទេ Subhanallah ឬក៏ Allahu Akbar ឬ La hawla wala quwwata illa billah ប៉ុន្មាននឹង Allah Subhanahu នឹងផ្ដល់ឲ្យច្រើនជាងទ្រព្យសម្បត្តិនៅក្នុងទុនយានេះសួរថាតើនរណាដែលជាជាអញ្ចឹងពេលខ្លះយើងក្រពេលនេះប៉ុន្តែយើងនៅមានក្តីសង្ឃឹមអញ្ចឹងពេលខ្លះអ្នកក្រដែលគាត់មានអ៊ីម៉ានគាត់នៅបន្តធ្វើអ៊ីបាដាតដោយសារគាត់រំពឹងថាគាត់នឹងទទួលបានការតបស្នងពីអល្លាហ៍ Subhanahu Wa Ta'ala នោះប៉ុន្តែជាមួយអ្នកដែលគ្មានអ៊ីម៉ានអ្នកដែលមិនជឿជាក់ពិតប្រាកដយ៉ាងម៉េចជួនកាលគាត់ចោលសម្យ៉ាងមិនថាឡើយអាម៉ាសុណិតអហ្វរឌូរបស់គាត់ដើម្បីប្រការតិចតួចនៅក្នុងទុនយាពេលខ្លះជឿថាឬក៏ពេលខ្លះយើងគិតថាទ្របតិចតួចបំផុតនៅក្នុងទុនយាអាចទាញគាត់ចេញពីអ៊ីបាដាតដ៏ធំធេងទៅជាមួយអល្លាហ៍ Subhanahu Wa Ta'alaជាអ្នកដែលដល់ដរាយាអសានគឺពួកគាត់ជឿជាក់យ៉ាងច្បាស់តទៅនឹងថ្ងៃអាខិរ៉ាត់ Ulaika ala hudam min rabbihim wa ulaika humul muflihun អល់ប្រាប់ថាអ្នកទាំងនោះគឺជាអ្នកដែលស្ថិតនៅលើការចងល់បង្ហាញពីម្ចាស់របស់ពួកគេហើយអ្នកទាំងនោះហើយគឺជាអ្នកដែលជោគជ័យយើងនៅក្នុងទុនយ៉ាយើងតែងចង់ទទួលបានការជោគជ័យក្នុងការរកស៊ីរបស់យើងក្នុងការបំពេញកាតព្វកិច្ចអំពីការងាររបស់យើងនៅក្នុងទុនយានៅក្នុងការគ្រប់គ្រងគ្រួសារនៅក្នុងការងារសង្គមនៅក្នុងមុខរបរយើងតែងទទួលជោគចង់បានជោគជ័យមានន័យថាជោគជ័យលើផ្នែកមួយជាក់លាក់នៅក្នុងទុនយាក្នុងរយៈពេលមួយជាក់លាក់ប៉ុន្តែជោគជ័យដាក់ឡោះបានពណ៌នាគឺជាជោគជ័យដែលមានលក្ខណៈពេញលេញបំផុតនិយាយថាជោគជ័យទុនយាគឺជោគជ័យលើផ្នែកណាមួយក្នុងរយៈពេលកំណត់ជោគជ័យដែលពេញលេញគឺនៅថ្ងៃអាខិរ៉ាត់នៅពេលដែលជួបនឹងអល់ឡោះស៊ូផាណាហ៊ូតាឡាសុថាតានណាដែលស្វែងរកភាពជោគជ័យពិតប្រាកដគុនសិសពេលគាត់ប្រឡងជាប់វាជាជោគជ័យរបស់គាត់ប្រឡងបានទេល្អជាជោគជ័យរបស់គាត់អ្នករកស៊ីកាលណាគាត់រកចំណូលបានច្រើនជាជោគជ័យរបស់គាត់អ្នកធ្វើការកាលណាគាត់អាចរកបានប្រាក់ខែខ្ពស់មានន័យថាជាជោគជ័យរបស់គាត់ប៉ុន្តែទាំងអស់នេះឃើញថាបើប្រៀបធៀបនឹងជោគជ័យពិតប្រាកដដែលអល្លាហ៍ស្វាលរំលឹកវាហាក់ដូចជារឿងដែលយើងឃើញថាជារឿងដែលមិនជោគជ័យចឹងព្រោះថាវាជារឿងដែលតិចតួចបំផុតបើប្រៀបធៀបនឹងជោគជ័យពិតប្រាកដដែលអល់ឡោះសូឡានឹងផ្ដល់ឲ្យប៉ុន្តែសួរថានរណាដែលជឿជាក់ពិតប្រាកដជាមួយជោគជ័យដែលអល់ឡោះសូឡាសន្យាផ្ដល់ឲ្យចែកនៅក្នុងទុនយាយើងឃើញថាបើយើងឃើញថាបុគ្គលម្នាក់គាត់រៀនដល់បណ្ឌិតគាត់មានកិត្តិយសជាងារដែលមានកិត្តិយសសម្រាប់គាត់អ្នកខ្លះគាត់ជាអង្គញាគាត់ពេលគាត់តែជាអង្គញាមានថាគាត់ជាអ្នកដែលមានទ្រព្យសម្បត្តិស្រុកស្រាលជាអ្នកមានកិត្តិយសល្អអាចថាជាជោគជ័យមួយសម្រាប់គាត់អ្នកខ្លះដែលគាត់មានតំណែងមានតួនាទីជាអាយ៉ាដាមជាលោកជំទាវនិយាយថានេះជាងារនៅក្នុងទុនយាដែលបញ្ជាក់ពីភាពល្អប្រសើររបស់គាត់នៅក្នុងទុនយាប៉ុន្តែងារនៅជាមួយមុខអល្លាហ៍ Subhanahu Wa Ta'ala ដែលមានកិត្តិយសនៅថ្ងៃអាខិរ៉ាតគឺអ្នកប្រតិបត្តិសាឡាតជាងនៅពេលដែលយើងក្រោកពីកបោតមកវិញហើយគេវៀងយើងក្នុងចំណោមអ្នកដែលប្រតិបត្តិសាឡាតមានន័យថាយើង
គឺជាអ្នកដែលជោគជ័យនៅថ្ងៃគីយ៉ាម៉ាត់នៅពេលដែលគេហៅយើងដើម្បីជំនួសជំរះក្នុងចំណោមអ្នកដែលប្រតិបត្តិសាឡាតមានន័យថាយើងគឺជាអ្នកដែលល្អប្រសើរវងារដែលមានកិត្តិយសនៅថ្ងៃអាខិរ៉ាននៅពេលដែលគេហៅយើងថាជាអ្នកបួសមានន័យថាជាងារដែលមានកិត្តិយសនៅថ្ងៃគីយ៉ាម៉ាត់នៅពេលគេហៅយើងថាជាអ្នកសដកាមានន័យថានេះទាំងអស់នេះគឺជាងារសម្រាប់អ្នកដែលជោគជ័យពិតប្រាកដនៅជីវមុខអាឡោះស៊ុបហានុតាឡានៅថ្ងៃគីយ៉ាម៉ាត់ខណៈពេលដែលងារផ្សេងៗនៅក្នុងគុនយ៉ាគឺនឹងត្រូវបាត់ក្រោយពេលដែលយើងស្លាប់គឺបាត់បង់ទាំងអស់ប៉ុន្តែងារដែលផ្ដល់ភាពជោគជ័យដែលយើងពិតប្រាកដងារដែលផ្ដល់កិត្តិយសដែលយើងពិតប្រាកដគឺអ្វីដែលអាឡោះស៊ុបឡាបានរំលឹកអ្នកប្រតិបត្តិសាឡាតអ្នកបួសអ្នកសាងទង្វើល្អអ្នកសកាត់ទាំងអស់នេះគឺសុទ្ធតែជាងារដែលមានកិត្តិយសនៅជីវមុខអាឡោះស៊ុបហានុតាឡាអឡាបានីមតូលទៀតថាវ៉ាមីនណាស៊ីមៃយស្តារីលាហ្វលហាឌីសលីយុឌិលអានសាប៊ីលីឡាហ៊ីប៊ីហ្គៃរអ៊ិលវ៉ាយតាខីザហាហូស៊ូវ៉ាអ៊ូឡាអ៊ីកាលហុមអាザបុមូហ៊ីនមានន័យថានៅក្នុងចំណោមមនុស្សមានអ្នកខ្លះគឺគាត់ទិញយកពាក្យសម្ដីលេងសើចគាត់ជ្រើសរើសយកពាក្យសម្ដីលេងសើចដើម្បីធ្វើឲ្យវងវែងអំពីមាគីរបស់អាឡោះស៊ុបហានុតាឡាដោយភាពល្ងង់ខ្លៅដោយភាពមានចំណេះដឹងហើយគាត់យកវាជាការលេងសើចអ៊ូឡាអ៊ីកាលហុមអាザបមូហ៊ីនអាឡោះប្រាប់ថាអ្នកទាំងនោះគឺជាអ្នកដែលនឹងត្រូវទទួលនូវអាザបដ៏អាម៉ាស់បំផុតរថោកទាបបំផុតជាសួរថាតើនរណាដែលជ្រើសរើសពាក្យសម្ដីលេងសើចអំដឡាប៊ីនអាប់បាសរ៉ាឌីអល់ឡោះអានហូគាត់បានបកស្រាយពាក្យឡាហ៍វ៉ាល់ហាឌីសនៅក្នុងអាយ៉ាត់នេះថាគឺជាចម្រៀងមានន័យថាគាត់បានស្បត់ថាអត្តន័យនៃអាយ៉ាត់នេះគឺអាឡោះស្រឡាញ់ចង់សម្ដៅលើចម្រៀងហើយមានការបកស្រាយរបស់អ៊ុលម៉ាខ្លះគាត់ថាជាតន្ត្រីអញ្ចឹងអាយ៉ាត់នេះជាអាយ៉ាត់មួយក្នុងចំណោមបណ្ដាផុសតាំងដែលបញ្ជាក់ប្រាប់ថាចម្រៀងគឺហារ៉ាមនៅក្នុងសាសនាអ៊ីស្លាមតន្ត្រីគឺហារ៉ាមនៅក្នុងសាសនាអ៊ីស្លាមនៅក្នុងចំណោមផុសតាំងគឺអាយ៉ាត់កុរអាននេះហើយនៅក្នុងអាយ៉ាត់នេះគាត់ដែរក៏ជាផុសតាំងដែលបញ្ជាក់ប្រាប់ថារាល់ប្រការទាំងអស់ដែលរំខានយើងអំពីផ្លូវរបស់អាឡោះស៊ូឡាប្រការនោះគឺជាប្រការអារម្មណ៍ឧទាហរណ៍បុគ្គលម្នាក់ដែលគាត់ធ្វើទង្វើអ្វីមួយដែលទង្វើនោះរំខានគាត់អំពីការធ្វើអ៊ីបាដាទៅជាមួយអាឡោះស៊ូឡាទោះជាទង្វើនោះធៀបដើមហាឡាល់ក៏ដោយក៏វាคล้ายទៅជាហារ៉ាមដែរមានន័យថាហាឡាល់កាណាវាមិនបកផលប៉ះពាល់ដល់ការធ្វើអ៊ីបាដាប៉ុន្តែបើសិនបើវាបកផលប៉ះពាល់ដល់អ៊ីបាដាមានថាវានឹងខ្លាយទៅជាអារ៉ាមទៅអ្នកខ្លះក៏តតបាល់គាត់ប្រកួតបាល់តតឧទាហរណ៍ឬក៏អ្នកខ្លះក៏ទៅមើលបាល់តតហើយដល់ពេលគាត់ទៅមើលបាល់តតក៏មកដល់ផ្ទះវិញមកក្រឹបឧទាហរណ៍ឬក៏អ្នកខ្លះប្រកួតបាល់មកទៅអសារវល់លេងទៅមកលេងហើយសម្រាកហត់បាត់ហត់គេអាចារ្យមកក្រឹបបាត់អញ្ចឹងទោះបីធៀបដើមវាហាឡាល់ក៏វាទៅជាហារ៉ាមដែររាល់ប្រការទាំងអស់ដែលរំខានដល់ការធ្វើអ៊ីបាដាតប្រការនោះនឹងក្លាយជាហារ៉ាមមកដល់អ្នកខ្លះក៏ដេកនិយាយថាការដេកជាប្រការដែលហាឡាល់ប៉ុន្តែនៅពេលដែលគាត់ដេកហើយការដេករបស់គាត់រំខានគាត់ពីការធ្វើអ៊ីបាដាតឧទាហរណ៍គេអាចារ្យសួរអល់ឡោះអក្បរអល់ឡោះអក្បរគាត់នៅបន្តដេកហើយពេលគាត់ភ្ញាក់មកវិញគាត់លើគេអាចារ្យច្បាស់ភ្ញាក់មកសញ្ញាមកប្រហែលថ្ងៃរះពោះបាត់ហារ៉ាមជាការដេករបស់គាត់របៀបនោះគឺហារ៉ាមចឹងប្រការហាឡាល់ទាំងអស់ដែលរំខានដល់វិការធ្វើអ៊ីបាដាតគឺវានឹងคล้ายទៅជាប្រការហារ៉ាមសូម្បីតែការជជែកគ្នាអ្នកខ្លះគាត់ក្រោយវិអ៊ីសាគាត់ជជែកគ្នាលេងឧទាហរណ៍នៅយប់ជ្រៅដល់ម៉ោង12ម៉ោង1ម៉ោង2បើគាត់នៅគ្នាដេកចាប់ដាប់ដេកភ្ញាក់មកយ៉ាងម៉េចថ្ងៃរះចឹងការជជែករបស់គាត់នឹងคล้ายទៅជាហារ៉ាមចឹងមកនៅក្នុងឥស្លាមគឺហាមឃាត់អំពីការជជែកគ្នាក្រោយពេលអ៊ីសាប្រសិនបើគ្មានតម្រូវការចាំបាច់នៅក្នុងអរេតាប៊ីបញ្ជាក់ប្រាប់ថាឡាសមរបស់ដាលអ៊ីសាព្រោះថាការជជែកគ្នាយូរក្រោយពេលអ៊ីសាយ៉ាងម៉េចកាលណាអស់យប់ជ្រៅគឺជាមូលហេតុដល់មកគាត់ដាច់ដេកទៅគឺដាច់វត្តុសុវអញ្ចឹងតាមសុណានៅក្នុងអ៊ីស្លាមគឺចូលសម្រានលឿនហើយគាត់ក្រោកវិញនៅ1ភី3ចុងក្រោយនៃយប់សម្រាប់សុណានៅក្រោយមករំចាំសម្រាប់សុវចឹងការអស់ពេលយូរពេកប្រសិនបើការអស់ពេលនោះ
វាមិនបង្កផលប៉ះពាល់រំខានដល់ការសម្ញាំងសម្បុរទេគឺមិនបញ្ញាប៉ុន្តែកាលណាវាបង្កផលប៉ះពាល់ចឹងការពន្យាពេលនោះគឺនឹងក្លាយទៅជាបកាហារ៉ាមអញ្ចឹងអាយ៉ាត់នេះគឺជាភស្តុតាងទី1ដែលឧលមៈក៏លើកថាតន្ត្រីឬចម្រៀងគឺហារ៉ាមនៅក្នុងសាសនាឥស្លាមមានដលផ្សេងដែលមានវិសាសថាលាយកូនណមិនអ៊ុមមតិអក្វាមុនយស្តាហលូនអ៊ីររ៉វ៉លហារីរ៉វ៉លខំរ៉វ៉លម៉ាអាស៊ីហ្នឹងនេះគឺអ៊ីម៉ាមប៊ូខារីរៀបដូចក្នុងគិតាបសហាយបកាត់ក្នុងលក្ខណៈតាលីកក្នុងលក្ខណៈតាលីកប៉ុន្តែមានឧលមៈជាច្រើនគឺបានរំលឹកថាវាហារីរ៍សហាយមានថាក៏រំលឹកអត់ជាប់ជាមួយអ៊ីស្លាមទេតាលីកនៅក្នុងសហាយប៊ូខារីមានថានៅក្នុងចំណោមអ៊ុមាររបស់គាត់នឹងមានក្រុមជាច្រើនដែលគាត់ចាត់ទុកថាការស៊ីណែលហាឡាលការពាក់សូត្រសម្រាប់បរោះគឺហាឡាលស្រាគឺហាឡាលហើយនឹងតន្ត្រីគឺហាឡាលមានថានប៊ីប្រាប់នៅសម័យកាលគាត់ថានៅអខិរសម័នគឺនឹងមានប្រការនឹងហើយជាស្រាយនិយាយឃើញថាប្រការទាំងអស់នោះគឺកើតមានមែនអញ្ចឹងទាំងអស់នេះគឺជាផុសតាមួយចំនួនដែលអ៊ុលម៉ាអ៊ីស្លាមគាត់បានលើកបញ្ជាក់ទៅទៅនឹងបញ្ហានេះអាឡោះពុំមាននៅចុងអាយ៉ានេះយ៉ាងម៉េចអ្នកទាំងនោះគឺនឹងត្រូវប្រឈមនឹងតនកម្មដ៏អាម៉ាស់បំផុតនៅថ្ងៃដែលជួបនឹងអាឡោះស៊ុបហានូតាឡាសម្រាប់យើងជាអ្នកអ៊ីស្លាមគឺកូរ៉ានកូរ៉ានគឺមានតម្លៃបំផុតសម្រាប់យើងចំណែកពាក្យសម្ដីផ្សេងៗប្រការផ្សេងៗដែលរំខានយើងអំពីការស្ដាប់កូរ៉ានអំពីការសិក្សាអំពីការធ្វើអ៊ីបាដាជាមួយអាឡោះស៊ុបឡាគឺយើងមិនយកចិត្តទុកដាក់ទេប្រការទាំងអស់នោះព្រោះវាការណារំខានគឺវាស្ថិតនៅក្នុងលក្ខណៈអារម្មណ៍អឡោះបានមានបន្ទូលទៀតថាវ៉ៃដាទុតឡា عليه អាយាតណាវ៉ល្លាមុស្តាក់បិរ៉ាកាអានកាអានឡាំយស្មាហាកាអានហ្វីអ៊ូឌុនៃវករ៉ាហ្វបាស្ហ្ហ្រូប៊ីអាザបិនអលីមមានថានៅពេលដែលគេសូតអាយាតអាយាតរបស់យើងប្រាប់គាត់គាត់ងាកចេញហើយក្អេកអាងថាដូចជាគាត់មិនបានស្ដាប់វាថាដូចជានៅក្នុងទេជៈរបស់គាត់មានអវ័យចុកចិត្តអឡោះប្រាប់ថាជួបផ្ដាល់ដំណឹងរីករាយរបស់គាត់នៅតនកម្មដ៏ជឺផ្សារបំផុតចំណែកការពេលដែលរំលឹកអំពីរឿងអ៊ីស្លាមពេលដែលរំលឹកពីអាឡោះសុផានូតាឡារំលឹកពីសាសនារបស់អាឡោះសុឡាក៏អាចទៅស្ដាប់ទីប៉ុន្តែបើនិយាយលេងសើចមកព្រឹកនោះគាត់អាចទៅចែកលេងសើចបានបើនិយាយរឿងការងារមកព្រឹកនោះគាត់អាចទៅចែកគ្នាបានប៉ុន្តែបើរំលឹករឿងស្វែងយល់ពីច្បាប់អាឡោះស្វែងយល់ពីរបៀបរបបក្នុងការធ្វើអ៊ីបាដាតការគោរពសក្ការៈជាមួយអាឡោះគាត់អង្គុយត្រឹម5នាទី10នាទីគឺគាត់ចាប់ផ្ដើមធុញទ្រាន់អញ្ចឹងអ្នកនេះយ៉ាងម៉េចអ្នកទាំងនេះទី1លទ្ធផលគាត់នឹងទទួលបានទី1គឺអត់ទទួលបានការហិតាយះពីអាឡោះសុលាទីគាត់មិនទទួលផលអំពីការរំលឹកនឹងទីហើយទី2អាឡោះពមៀនគាត់គឺអាដាបគាត់ជាភាសាបំផុតហើយគេថាស្ថានភាពរបស់អ្នកដែលមានអ៊ីម៉ានគឺពេលដែលឮគេរំលឹកពីអាឡោះសុលាគេគាត់ត្រង់ត្រាប់ស្ដាប់យកចិត្តទុកដាក់ទៅតទៅបញ្ហានោះប៉ុន្តែជីវណៈដែលគ្មានអ៊ីម៉ានវិញគឺពេលដែលលើគេរំលឹកពីអាឡោះសូឡាគ្មានពេលណាដែលពិបាកទ្រាំសម្រាប់គាត់ជាងពេលហ្នឹងទេនិយាយឃើញថាស្ថានភាពជាក់ស្ដែងយើងបានឃើញមានបងប្អូនយើងខ្លះគាត់អង្គុយជជែកគ្នាមកព្រឹកគាត់មានអារម្មណ៍ថាដូចជាមួយផ្លែតប្រហែល8ដល់11 12មួយផ្លែតប៉ុន្តែគាត់ស្ដាប់ខុសបាសថ្ងៃចម្បាត់15នាទីឬ10នាទីនិយាយឃើញថាអ្នកខ្លះគាត់ដែលលោកព្រៀតមានអ្នកខ្លះគាត់អង្គុយនៅក្នុងលក្ខណៈថាគាត់ធុញទ្រាន់នឹងអ្វីដែលគាត់ស្ដាប់ឮតែឃើញថានេះជាសញ្ញាមិនល្អសម្រាប់គាត់ព្រោះថាអាឡោះសុឡាបញ្ជាក់ប្រាប់ថាមិនអ្នកដែលពេលដែលគាត់ស្ដាប់ឮដំបូងមានពីអាឡោះសុឡាគាត់មានលក្ខណៈធុញទ្រាន់មានន័យថាគាត់មិនមែនជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអាឡោះសុឡាទេហើយលទ្ធផលនៅពេលដែលគាត់ធ្វើរបៀបនេះអាឡោះមិនចង្អុលបង្ហាញផ្លូវដល់គាត់ទេចឹងអ៊ុលម៉ាអ៊ីស្លាមក៏បានបញ្ជាក់ប្រាប់ឲ្យដកស្រង់ចេញពីអាយ៉ាត់នេះថាមូលហេតុចម្បងមួយដែលរារាំងអំពីការហ៊ីដាយ៉ាការទទួលបានការចងល់មកពីអាឡោះសូឡាគឺនៅពេលនោះបុគ្គលនោះគឺគាត់តកបុរអេងក្អើមានអំណួតជាពិសេសគឺនៅពេលដែលឮដំបូងមានពីអាឡោះសុផានូតាឡាគាត់ហៅដូចជាស្ដាប់ថាការរំលឹកពីអាឡោះនោះអត់ប្រយោជន៍ការរំលឹកពីសាសនារបស់អាឡោះសូឡាអត់ប្រយោជន៍អត់បានជួយអីដល់គាត់ប៉ុន្តែការរស់ស៊ីរបស់គាត់ដល់ផលប្រយោជន៍របស់គាត់រំលឹកពីការរស់នៅរបស់គាត់ព័ត៌មានប្រចាំថ្ងៃដែលជួនកាលឃើញថាជាបកាយ៉ាងតូចតាចបំផុតសម្រាប់គាត់នៅក្នុងនោះប៉ុន្តែការរំលឹកពីអាឡោះសុបិនដាឡាហើយយើងចាប់សង្កេតមើលឃើញថាចំពោះអ្នកដែលគាត់គ្មានអ៊ីម៉ានមានពេលណាដែលពិបាកទ្រាំសម្រាប់គាត់ជាងពេលដែលរំលឹកអំពីសាសនារបស់អាឡោះសុបិនដាគាត់ចាប់ដើមរំលឹកពីសាសនារបស់អាឡោះសុបិនដាតែខ្លះគាត់ដើរចេញតែខ្លះគាត់បង្ហាញវាអត្តចរិតមិនពេញចិត្ត
នេះគឺជាសញ្ញាដែលបញ្ជាក់ប្រាប់ថាគាត់គឺជាអ្នកដែលអល់ឡោះសម្លារៀបរៀងគាត់មិនឲ្យទទួលបានការហ៊ីដាយ៉ាពីអល់ឡោះស៊ុបហានូតាឡាអញ្ចឹងអល់ឡោះប្រាប់ថាម៉េចថាដូចជានៅក្នុងតជារបស់គាត់នោះគឺមានអីចុកចិត្តអត់ឲ្យទទួលផលពីអបការនោះទេគាត់លើប៉ុន្តែមិនទទួលមនុស្សអាចពីបការនោះទេអញ្ចឹងលទ្ធផលអល់ឡោះប្រាប់ថាម៉េចបបិសិរហ៊ូវិអាដាបិនអលីមដល់ដំណឹងរីរីដល់គាត់ចុះថាគាត់នឹងត្រូវទទួលនៅទណ្ឌកម្មដែលជាផ្សារបំផុតอินนัลลซีนาอามะนูวะอามิลศอลิฮาตละฮุมญันนาตุนนออีมហើយឡោះលោកទុយមកវិញពិតប្រាកដអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានាតាឡាហើយធ្វើនូវអាម៉ាលស្អាតគឺពួកគាត់នឹងទទួលបានឋានសួគ៌ជាច្រើនដែលពួកពេញទៅដោយនិមិត្តខាលីឌីនហ្វីហាវ៉ាដាឡាហ៍ហកកពួកគេនឹងត្រូវស្ថិតនៅក្នុងឋានសួគ៌នោះជាអមតៈការសន្យារបស់អល់ឡោះស៊ុបហានាតាឡាពិតប្រាកដវ៉ាហ៊ុលអ៊ូអ៊ីសុលហាគីមអល់ឡោះស៊ុបហានាតាគឺជាអ្នកដែលមានអានុភាពលើអ្វីៗទាំងអស់នឹងជាអ្នកដែលមានកតេបដិបុផុតជាអ្នកដែលមានកតេបដិបុផុតជាអ្នកដែលស្គាល់អ្វីបុផុតតែយើងឃើញថាជាធម្មតានៅក្នុងកូរានកាលណាអល់ឡោះសូឡារំលឹកពីការតបស្នងសម្រាប់អ្នកដែលកាហ្វិរជាធម្មតាអល់ឡោះរំលឹកជាមួយគឺការតបស្នងសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានាតាឡាពេលអល់ឡោះរំលឹកការតបស្នងសម្រាប់អ្នកដែលធ្វើទង្វើអាក្រក់អល់ឡោះរំលឹកមកជាមួយគឺការតបស្នងសម្រាប់អ្នកដែលធ្វើល្អអញ្ចឹងទន្ទឹមនឹងការពមៀនអ្នកដែលតកបរអំពីការស្ដាប់ដំបូន្មានរបស់អល់ឡោះស៊ុបហានាតាឡាមកទទួលយកដំបូន្មានពីអល់ឡោះស៊ុបហានាតាឡាមាននៅក្នុងកូរ៉ានមាននៅក្នុងហាឌីសអល់ឡោះផ្ដល់ដំណឹងរីករាយដល់អ្នកដែលមានអ៊ីម៉ានវិញមានន័យថាអល់ឡោះពមៀនអ្នកទាំងនោះថាពួកគាត់នឹងត្រូវចូលនៅក្នុងឋាននរកទៅទទួលនៅតនកម្មអល់ឡោះផ្ដល់ដំបូន្មានអ្នកដែលសប្បាយដែលអត់ធ្មត់ក្នុងការទទួលយកព័ត៌មានដំបូន្មានផ្សេងៗពីអល់ឡោះស៊ុបហានាតាឡាថាពួកគាត់នឹងទទួលបានឋានសួគ៌ជាច្រើនហើយនិយាយថាឋានសួគ៌របស់អល់ឡោះស៊ុបហានាតាឡាគឺធំល្វឹងល្វើយហើយมันអាចយកប្រការ dunia ទៅប្រៀបធៀបទេអ្វីដែលមាននៅក្នុង dunia នេះបើប្រៀបធៀបនឹងអ្វីដែលមាននៅក្នុងឋានសួគ៌គឺប្រៀបដូចជាយើងឃើញថាប្រៀបដូចជារបស់คล้ายคล้ายហើយនៅរបស់ maintenance ប្រៀបដូចជាអល់ឡោះប្រាប់នៅក្នុង hadith ថាដូចតែឈ្មោះទេប៉ុន្តែការពិតរបស់វាគឺអត់ដូចគ្នាទេហើយក្របដុនយ៉ានេះទាំងមូលយើងគិតថាมันមានតម្លៃស្មើនឹងកលាយដាក់រពាត់មួយនៅក្នុងឋានសួគ៌របស់អល់ឡោះសុលាទីអញ្ចឹងសួរថាតើនរណាដែលជាអ្វីពិតប្រាកដអ្នកដែលប្រឹងទាំងថ្ងៃទាំងយប់ដើម្បីបកាដុនយ៉ាមកគាត់ឬក៏អ្នកដែលប្រឹងទាំងថ្ងៃទាំងយប់ដើម្បីឋានសួគ៌ដ៏ធំរងវ័យរបស់គាត់យើងឃើញថាបើជួរអ្នកដែលមានអ៊ីម៉ានពិតប្រាកដអ្នកដែលជឿជាក់ពិតប្រាកដគាត់នឹងដឹងថាតើគាត់ត្រូវរស់នៅក្នុងដុនយ៉ានេះរបៀបម៉េចតើគាត់ត្រូវចំណាយជីវិតរបស់គាត់ដើម្បីប្រការដែលគាត់នឹងចាក់ចែងចោលឬក៏គាត់ត្រូវចំណាយជីវិតរបស់គាត់ដើម្បីប្រការដែលនឹងនៅឋិតទេអមតៈជាមួយគាត់ sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in ឥឡូវសម្រាប់ត្រង់សិនចាំ salat subhanakallah wa bihamdika ashhadu an la ilaha illa ant astaghfiruka wa atubu ilayk